Chúc nghe sai thì mấy bạn bông ôn mà thằng này đi. Ôi nhầm sai mình tên tàn đó. Bà chúc mấy nhầm thơ video mà là ô khăn mình tên mà cùng bu video tàn đó có bàn tay. Đòi sai cứ nhầm lịch đọt mic. Mà là bây giờ lịch đọt mic cứ ọt lư tàn đó. Hay cái này dứt cứ để sai ấy bà dứt cứ để sai. Dứt cứ để sai bông ôn được nhầm chuẩn bị bông ôn nhưng cứ dứt đòi sai. Phơ video clip này ngày tại thưa video clip màn hay bài để chia video nó cứ mình miêu và sao tập hiệp tập vinh là sai chưa gặp mình sẽ lên chẳng vì bà với bài để châu hướng xe mình phần tái thằng anh ấy có xô mà ọc con bong bong nái mà cứ chụp nia mà đoàn thiệt hai bong bong mà chẳng làm ra bong bong là complete mà vì sao nước nóng cho ăn miên ăn miên tịnh ba con cha mà số đây bong mà thằng anh ấy rồi lùi để đâu vậy ba số đây ba bắt giờ sau đây mình tên bong phôi mà nghĩ ní bật nhom thưa video bán bong phôi đăng tài group hỏi có một tay video thằng anh ấy nhom thưa mình tranh làm đòn hay stop cái ván cứ nhom miên thầm lặp ở đó là cái lò chun bong bong tèm đòn ba có một tay chưa ra đo tay mùi màu lùi tới hai ba mẹ là bố phát xi thế có một tay diễn ra từ xa cứ nôn buồn miên mỏng từ lai lo nôn buồn nhóm thơ video lo nè nôn buồn nôn bấy iPhone 6 iPhone 6 plus 7 plus iPhone 8 mà miên group 3 tầng ốc có một tay để lái cứ ọt man bà ọt man bạc mịt toàn chẳng vì lưu được cho mà tư chia xa bong từ bình mà tư chia xa bong từ bình mà sau đây mình tên bà ấy em ấy gồm học buôn miên bong bẩm bơ rơi chất sập đờ lạc bẩm bơ rơi chất bà ngay ní có miên bà ông mạch lụa chu nái thầm lạp bong trời cá bà cứ miên promotion mà bà ông mạch có miên đầm lại đó ra bà ta hả lấy mình bà nè nì dây ấy bán tràn thế con tài xô mọi bong bà ôn bà khi nhóm thua video clip mối mây nó cứ lo mẹ đèn con tài bong bà ôn bán xe chùm luôn pram bà đọc tới mập hay cứ từ tour ban bà cả đâu ở pick hang mang để tay tèm đó hơi nâng từ tour ban tầm lái bà special maintenance mà đôi chia bà tầm lái cứ ơi chi sách V Sam Plus iPhone 6 học số 4 chi iPhone 6 Plus đập là môi chi iPhone 6 Plus học số 4 chi iPhone 7 mà rơi mà pay bằng 7 chi iPhone 8 học số 4 chi P2 và môi iPhone X 64G 256 nâng iPhone ba cái hai ta iPhone XMX 64G nâng 256 ba nâng mỗi tiết cư vập hết iPad mà miên mini 4 ba miên Air 2 ba nâng miên iPad Pro và iPad Pro ngay đi bàn pi bày khóa này hay nâng cái này cứ nhóm miên Note 8 nâng Note 9 đo tay đọc pi đọc bay mỗi nó và sản phẩm ca chiêu nâng ca xe mà đo tay mập hay cửa rút sản phẩm mà ngày nâng ngày sai cứ từ tua ban tầm lại lo hai miên cả đồ chai chun đôi dịp power bank mập hay đồng vòn mà ngày nâng chạy lơ mập hay đồng vòn thì bong bong mà đã pi kê đạch phần mà pi kê sai power bank tích pro mấy có miên ai bong hay nô đọc lơ ọt màn dù mà bong bong mùi ở chiến bà lỡ buôn rơi ví dụ hơi bà mùi dù ngày đi bong ngày đi chọn thơ video hay thơ video khóc tiết bờ sân dưới video nâng đá bong bong mà video bong bong xe hàng hai con mà pay bà chẳng vì lăng thật đo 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 xe nó cho khê à bà có bàn tay cái nhóm click bạc mic chẳng lấy gì mà click bạc mic hay đó là buôn video thua lo nè bong bong ơi nhóm như vậy lo nè có bàn tay vì sau này mình đến có một tay bên nơi tại miền rục phía tây bà khi nhóm đang một chỗ sẽ lấy mình thêm nơi lơ video nâng dân qua vô nâng từ tour ban tour sân na nơi tầm lại bị xe vì bố khi nhóm chăm cái video tại khi nhóm dậy mà mãn nhóm chăm đó dân nhóm đang thưa video nâng chó nâng từ tour ban tầm lại bị xe hơi từ tour ban power bank hơi từ tour ban tầm lại ấy miền từ nia chun pi khai được nè bên chưa còn tại bom on chết xe vô ai cọc mấy đây màu cứ từ tua ban đầm lại từ hai hai gần từ tua ban promotion pi mai nhà tích nâng ọc cá
មានឱកាសប្រាក់ឱកាសបានពិសេសតែម្ដងគេថាតម្លៃគឺមហាមេឃមហាកម្មកម្មហើយបងអើយបាទសែបាទសុំមើល40បាទអីវ៉ាន់ខ្ញុំកំពុងសោមដាក់មកនៅបងសម្លាញ់ដាក់ទៅហើយសូឡូដាក់តាមក្រុមហ៊ុន Carry Express ផ្ញើទៅហើយហើយព្រឹកឡើងក្រោយក្រាសង្កាតិចបាទឥឡូវទៅហើយបង500 view ហើយគ្រាន់តែ share 5 share 10 share 20 share ទទួលបានកាដូដល់តែ20ឯណោះគឺទទួលបានបាទប្រយោជន៍ដល់តែ4យ៉ាងទី1បាទទទួលបានតម្លៃពិសេសនិងទី2ទទួលបានគុណភាពទី3គឺទទួលបានទំនុកចិត្តនឹងការធានាជូន1ខែនិង2ខែទី4ទទួលបានកាដូអនុស្សាវរីយ៍បាទពីហាងខ្ញុំបាទគឺទទួលបាន power bank 10000 mAh ពេញតែម្ដងអញ្ចឹងអរគុណច្រើនសម្រាប់បងបងដែលシェアហើយថ្ងៃនេះក៏សូមមកខាងតែភ័យតោបាទខកមកបងប្អូនដល់តែ1ម៉ោងបាទតាមការសន្យាប៉ុន្តែ let បាត់ទៅហើយក៏ប៉ុន្តែមិនធ្វើទេថ្ងៃនេះប៉ះបើទៅលើតម្លៃទៅវិញតម្លៃធូរថ្លៃជាងថ្ងៃរាល់ដងទៀតបងប្អូនមកអេចង់ចាយស្អីទៅនេះបាទ iPhone ដាក់ស៊ីមកបានទេបង iPhone 6 បងហ្នឹងហើយបងអើយទៅហើយបាទឥឡូវឱកាសល្អឱកាសមាសឱកាសប្រាក់ជាកអដោពិសេសសម្រាប់បងប្អូនបាទថ្ងៃនេះខ្ញុំមានអ្វីថ្មីទៀតហើយតេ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 បាទឥឡូវនេះគឺមានអ្វីសម្រាប់បងប្អូនចុងមកកេះមានប៉ុណ្ណឹងហើយមកជ្រែងអញទៅណាមកជ្រែងមានប៉ុណ្ណឹងអញ្ចឹងអូខេអូខេបាទ XS Max ក៏មានដែរបងប្អូនបាទ XS Max និង 6S អត់មានទេបាទ30ដងទៅ50ដងបានអត់បានបងសុភ័ក្រអរគុណច្រើនដាក់ឲ្យបានប៉ុណ្ណឹងមកដឹងតបានហើយបាទថ្ងៃនេះជម្រាបជូនបងប្អូនថាទទួលបាននៅកាដូពិសេសទៀតហើយបងបាទឥឡូវថ្ងៃនេះខ្ញុំបាទបាទមានតម្លៃ special សម្រាប់ iPhone 6បាទតែ iPhone 6នេះខ្ញុំមិនមានច្រើនគ្រឿងទេបាទសៀដូចហើយទៅទិញយប់ចុះឲ្យអត់អត់លេចាំស្អែកទៅអូនបាទចាំស្អែកបាទថ្ងៃនេះខ្ញុំមាន iPhone 6បងបាទតែមានតម្លៃត្រឹមតែបាទបងណាត្រូវការ iPhone 6លក់ទៀតហើយ 64G បាទសួរមិនតបអូនសួរមិនតបហ្នឹងអូនដាក់សួរអីសួរចង់បានអីអូនដាក់មកបាទនេះគឺ iPhone 6បងបាទខ្ញុំមាន5គ្រឿងជូនទេបាទ5គ្រឿងជូនតែ 64G iPhone 6 64G នេះបាទមានតែ5គ្រឿងទេសម្រាប់បងមកថ្ងៃនេះបាទដាក់លេខហើយបាទទៅហើយ600ហើយ800 1000ហើយបាទតោះ Note FE អត់មានទេ X64 មានតម្លៃល្អមែនទែនបាទអ្នកណាបានមើលទស្សនាវីដេអូខ្ញុំមិញហ្នឹងខ្ញុំប្រហោះទៅហើយតែខ្ញុំបិទបាត់ទៅហើយបាទដោយសារអីដោយសារអត់ឮសលេងអត់ឮសលេងកម្មហ្មងបាទអូននឹកថាកម្មបាទ P9 Plus 105 11 Pro Max មាន1130និងពណ៌ Green បង1150មក1145បងពណ៌ក្រេន1145និងពណ៌គូ1130បាទ 256X530 បាទសួស្តីបងសៀដូចហើយថ្ងៃអាទិត្យអូខេមកយកមកបើកលុយបដោមិនពិសេសបាទ101បងថ្ងៃនេះអត់ដែរលក់ទេលក់មែនកប់ហើយបងណាទិញថ្ងៃនេះចុយមកហើយដល់កហើយដល់កហើយថ្ងៃនេះមាញ់តែតិចដល់កមែនតើទេបងប្អូនបាទតម្លៃល្អមែនតើបង64G iPhone បាទ6លក់តែ80ដុល្លារទេបាទចិត្តបើកលុយហើយបើមីយើងជួបគ្នាថ្ងៃ10បាទសៃហាបាត់ដងងត្រូវការអីអូន40មានអូនចាំបងយកឲ្យមួយតម្លៃល្អចាំមកផ្លែតដាក់ឲ្យសៃហាមួយអូន40ដុល្លារដាក់លេខមកក្រែនមិចដាក់ឲ្យសៃហាមួយ80អូបងឆាយយកមួយឈ្មោះដូចមេឯងទៀតអូខេបាទបងឆាយបានមួយកត់លេខMate 20 S10 5G 403អញដាក់403មើលវាមិនតម្លៃនេះមហាសែនល្អហើយបងប្អូនបាទសម្រាប់បងដែលចង់បានកញ្ចប់ថែមតែ10ដុល្លារទេ430ដុល្លារ S10 5G កាដូសម្រាប់អាទិត្យនេះបាទកាដូសម្រាប់អាទិត្យនេះ403 09បងមក09 300 310បាទ300 320បាទសំទោសបាទបងមានលក់ត្រកោអេអត់មានបងមានបាទមាន
ជេពណ៌ភ្លឺអត់មានទេបងជីសិចមានបងបាទពីរហើយបងផេងបាទបានពីរអ្នកហើយបងខ្ញុំទៅដល់ហាងហើយតែអត់ចុះឲ្យខ្លះទេអឺមិនអញ្ចឹងអូនអើបានទទួលកដោអនុស្សាវរីយ៍ណាអូនបាទ S7A អត់មានទេ OnePlus 7T អត់មានទេទិញថ្ងៃមុនល្អនៅ8អរគុណ430 10 5G កុំឲ្យថាមិនបាន5អូខេតោះអញ្ចឹងពីរអ្នកហើយបងរំលោះសិច plus X256A718 អត់មានទេបងមកបងលើកទី2បាទលើកទី2 iPhone 6 64G បាទសំបកស៊ីនអេក្រង់ម៉ាស៊ីនល្អទាំងអស់ធានាជូនបង80ដុល្លារ 64G លើកទី2ហើយបាទលើកទី2អត់ត្រូវចូលលើកទី3បាទអត់យកទេ XMX 256ឥឡូវដាក់ XMX 256ជូនមួយបងណា256ដាក់ឲ្យបងជូនមួយបាទតម្លៃល្អបាទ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 256 iPhone 8ក៏មានដែរតោះណា256លក់ឲ្យតែ677ដុល្លារទេបងបាទមិន20 Pro អត់មានទេបាទអរគុណសូរញ្ញាចត្រាបាទជួយជីវអូខេបងប្រុសកាត់យកមួយទៀតពិតជាអរគុណបងមែនបាទអញ្ចឹងបាន3ហើយនៅសល់2អូខេតាកែវយកមួយទៀតហើយបាទនៅសល់តែម្ដងទៀតទេបងមកសល់តែម្ដងទៀតទេបាទគឺ80ដុល្លារមកកដោសម្រាប់បងប្អូនថ្ងៃនេះទៅហើយបាទនោះ9512មានបងប្រុសតម្លៃផ្ដល់ជូនត្រឹមតែ430ដុល្លារទេរឹតចាក់យកអិចមានបងអិចបាទលើកទី2ហើយបងកុំតន់អាបាទលើកទី2ហើយអិចណាអិចអញអើយអិចអាំងអិចអួយណាអូនេះអិចបងអិចអិចអិចបងអិចស្អាតតែម្ដង430យកកញ្ចប់445បាទតម្លៃធម្មតា420សៀលរួចហើយបាទសេងសៀងសេងហាងហ៎សេងហៀងហ៎អើបងប្រុសចង់ដូនៅ8ដូនៅ9អូនមកដល់ហាងបងមកបដូរជូនថែមលុយតាមចាក់ស្ដែងបាទជ្រូកពងមាន់អូខេបងយកមួយអូខេអរគុណចានអញ្ចឹងអស់ហើយ80ដុល្លារបងអស់ហើយបាទ iPhone 6អូហូបាទនាងស្រីណែតបាទឲ្យគាត់មួយទៀតចុះបាទបងស្រីណែតបាទឲ្យគាត់មួយអូខេអញ្ចឹងទៅទៀតហើយ iPad សំបកស្អាតអត់បង grade A បង iPad grade A បាទឥឡូវថ្ងៃនេះខ្ញុំមាន2រង្វាន់ជូនទៀតហើយឯនេះមកបាទបាទបាទគឺ iPad បង iPad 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 បាទ iPad នេះគឺតម្លៃល្អបងបាទតម្លៃល្អបាទដោយសារពីមុនគឺបងបងគាត់អត់បានមកយកបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទមកចាស់ហាងបាទមិញទៅស្មាតហ្វូនផ្ដល់តម្លៃជូន iPad ដែលមានតម្លៃត្រឹមតែបាទចាំផ្លិតបកសិនបាទគឺ iPad គេហៅថា iPad អីទៅនេះបាទនេះ iPad បាទនៅល្អស្អាតទេបង iPad ធំនេះបាទនៅ9512 400បានទេណា400ថ្លៃមែនបងនៅ9លើតែ340ទេបងបាទ80អូនសុកលៀងមកឲ្យគាត់មួយទៀតអរគុណច្រើនបាទនៅ8210 220បាទអរគុណបង G7 អត់មានទេបងបាទ iPad អាស្អាតហើយ70ដុល្លារមានអត់ចុំមកដល់កបាទនេះបងបាទទៅហើយ iPad មើល G ឲ្យសិនបាទតម្លៃត្រឹមតែ32G បងត្រឹមតែចាំមកផ្លែតមានស៊ីមប្រើ iPad C iPad Form ដឹង iPad អីទេ 32G ដាក់ស៊ីមបានប្រើបងហើយគូតសាកប្រភេទស្រីខ្ពស់តម្លៃល្អជូនសម្រាប់ថ្ងៃនេះឲ្យលឿនឡើងទ្រាំលេងបានហើយដាក់ម្នាក់10សៀមមកបងមកដាក់ម្នាក់10សៀមមកទៅហើយទៅហើយទៅហើយបាទនេះល្អស្មូលល្អទាំងអស់បងមកស្មូលល្អទាំងអស់ហើយ 32G បងមិនធ្លាប់មានកោតថាច់ទេបាទកោតក៏កោតតិចដែរហើយល្អហើយ 32G ទៀតបងលើកទី1បងណែដាក់បានលើកទី1លើកទី2បាទបាទយកបងយកយក80អូខេបាទសវ័យផ្លើ128បងតម្លៃល្អមែនទេសវ័យផ្លើប្រយុកនេះសូមលាក់ជូនសិនអត់បងប្រាប់ទេបាទលើកទី2បាទអូខេ X400 មានយក X500 តម្លៃតែ38ដុល្លារទេ X436 11 Pro អត់មានទេបងហើយនឹង7+ 32កុំទិញទិញ128G 128G លក់ថោកបាទលើកទី2ហើយបាទ G6 មានបង G6 iPad Air 1ក៏មានដែរលើកទី3បងណា70ដុល្លារទេបងមកប្រញាប់ឡើងបាទលើកទី2ហើយបងលើកទី2ហើយបាទ7+ ក៏មានអីក៏មាន Note 9មានបងចាំមកផ្លែន Note 9ត្រឹមតែបាទ
នោះ9ត្រឹមតែប្រមាណ320ដុល្លារទេក្រេត A មានឆាងសាកញ្ចប់បងបាទ iPad ដាក់មកហើយអូហូអូហូអ្នកណាខ្លះជាម្ចាស់ iPad នេះគឺមិនខុសបំណងទេបាទមិនខុសបំណងទេដែលសាមាន SIM ប្រើ 32G នៅល្អប្រើល្អណាស់បងល្អមែនតែនតែម្ដងអូហូបងអើយពិតជាហាយខ្លាំងមែនអា70ដុល្លារទទួលបានភ្លាមភ្លាមអូខេ 32G ទៅហើយចឹងបាទទៅហើយបាទអើយចាំចៅដាក់ប្រកាច់ស្អីដាក់ក្រោយគេហ្នឹងអូខេអូខេអរគុណចានកាត់លេខនេះមកកាត់លេខគាត់អូខេអញ្ចឹងទៅលេខបន្តសម្រាប់បងប្អូនថ្ងៃនេះគឺខ្ញុំមាន RGG6 ចំនួនក្រេត A ទាំងអស់ចំនួន5គ្រឿងនៅឆ្លៃរៀងទី102បាទបងប្អូនមកខេលេខវេលើ076ក្រេ983ដង086645122រាល់ការទិញនោវ៉ាន់ប្រយ័ត្នចេញមកជន់ខើគាត់វេលើចូលដាក់ក្នុងចូលប្រអប់សាដាក់ចូលប្រអប់សាផ្ញើតែពីរលេខហ្នឹងមកបានបើដាក់លេខការ៉េនឹងតែអូខេមកលេខការ៉េ076ការ៉េ933ដងផ្ញើចូលប្រអប់សាកុំឲ្យជូនគេខូចបោះបានលេខរៀងទី102ផ្ដល់ជូនបងប្អូនត្រឹមតែបាទ65ដុល្លារ102បង65បាទសេចអេអត់មានទេបងបាទសេចអេអត់មានទេiPad 70បង X មានចាំតិចបងបាទបងបាទលើកទី1 iPad បង iPad អស់ហើយលើកទី1បាទ G6 បង65ដុល្លារក្រេត A មានពណ៌ខ្មៅ RAM 464បាទ RAM 464បាទខ្ញុំសូមខ្សែកាស់មួយបាទ free ឲ្យអូន free ឲ្យបងប្អូនបានអត់បានខ្សែកាខូចមួយអូខេបានអូនបានអូខេបាទរកស្មីអូនតោះអូខេលើកទី1 RGG6 102បងដាក់ខ្មៅជូនអូនមួយណាអូខេអរគុណច្រើនមួយបាទយកពណ៌សបងឡុងអូខេ 64G បងឡុងមកលឿនឡើងរិទ្ធីលេងមកសំទុះ2បញ្ញាពេជ្រ70 iPad គេយកឲ្យអូនបាទ V50 330 RGG6 យកមួយយកពណ៌ខៀវ3បញ្ញាបន្តិចបងប្រុស65ដុល្លារយកមួយសុភាពដាក់លេលឿនបាទ Note 10បងមាន Note 10 Plus 650 iPad មានចាំមួយផ្លែទៅលោហើយសេចក្លឹកក៏មានដែរ16 115 125 61 125 135ទឹកសមុទ្រអូខេ2នៅសល់ម្ដងទៀតទេបងបញ្ញាឡើងរੂរាល់ឡើង RGG6 RAM 4 64G កាមេរ៉ាកប់មេអ៊ីនធឺណិតលឿនមាន IPS 68 ស្កែនកញ្ចក់ដៃស្កែនមុខថ្ម3000កាមេរ៉ាកប់មេកប់ដៃស្វះឆាច់បាទថៃស៊ីអូមិននិយាយច្រើនទេបងប្អូនជួយ65ឡើងលឿនឡើងបាទពណ៌ខ្មៅបាទអស់ត្រឹមបងសុខវត្តបាទបងវត្តអូខេអរគុណចានពាក់មួកខៀវអើពាក់អាវខៀវមួកអូខេអរគុណចាន Air 2ក៏មានដែរបាទថ្ងៃនេះខ្ញុំបានមានតម្លៃសម្រាប់ Air 2បាទ Air 2នេះខ្ញុំផ្ដល់ជូនត្រឹមតែ160ដុល្លារជូនទេ 64G បង 64G Air 2បងដាក់មក 64G Air 2 64G Air 2 160ដុល្លារលក់ថោកជូនមួយមក Air 2 64បង Wi-Fiចាចុះ iPad ឯងចេះអស់ចឹងហ៎អើលក់អស់ថ្ងៃមើលមករហូតបាទលើកទី3ឲ្យបង RGG6 កាត់លេខលោកផងអើយប្រយ័ត្នបាបឲ្យចែកលោកព្រើផងអើយអាទៅតែឯងមើលលេខលោកមើលលេខកាត់ឲ្យលោកមុនណាអើយណាស់លោកបាទលបងអើយខមមិនលុយលបងចឹងទិញមិនបានលបងតើខមមិនលឿនតិចលបងខមមិនលឿនតិចលបងអើយគេយកអស់ហើយប្រញាប់បន្តិចបាទលបងបាទអរគុណច្រើនបាទសម្រាប់បងគាំទ្រតែតែជួយជៀវបាទទូរស័ព្ទបាទ iPad មកលើកទី1បាទបាទលើកទី2 160យកអត់បាទលើកទី2អត់ទាន់យកទុកសិនបាទលើកទី3បងលើកទី3អូខេអត់យកទេអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំមានតម្លៃសម្រាប់បាទ Note 5មក Note 5 5 5 5 4បាទ Note 9ថ្ងៃនេះគឺកាដូពិសេសតែម្ដងបងប្អូនបាទ Note 9នេះគឺឈរនៅក្រេត A បងបាទបងអើយបងក្រេត A ថ្មីតម្ងបង3ដើមនេះបើយកទៅមិនក្រេត A មិនថ្មីបងប្អូនជេរខ្ញុំចុះបាទ
ខ្ញុំធានាជូនបង320ដុល្លារលេខរៀងទីប៉ុន្មានមិនអី102ហ្នឹង103លេខរៀងទី103នេះខ្ញុំមានតែ4គ្រឿងទេហើយនឹងស្ទើរក៏ខ្ញុំមានដែរ300ដុល្លារបាទតែទូរស័ព្ទទេសម្រាប់បងចង់បានឆ្នាំស័កកាសសូមស្គីនមានធានា325អឺសំដៅ335អឺ335ដុល្លារមានធានាឆ្នាំស័កកាសសូមស្គីនមានធានាបាទអញ្ចឹងអរគុណចាស់មែនតើបងទៅហើយបាទទៅហើយខ្លាំងណាស់អូខេបាទទៅហើយបងទៅហើយអូខេ103បងណាយកស្អាតមែនតើបងឱកាសល្អអត់ដែរមានទេអត់ដែរមានតម្លៃហ្នឹងទេបង320ដុល្លារអេចំហ្មងជីសិចសអូខេកាត់លេខគាត់កាត់លេខគាត់អូខេបងណាបាទ103នេះគឺឈរនៅក្រេត A បងអាឈរនៅក្រេត A មើលបងឡាយសុបាយណាអូខេអរគុណលើកទី1បាទ iPad 1លើកទី2មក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 បាទមកលើកទី2បងខ្ញុំឲ្យមើលបងណាបាទបងមើលបងថ្មីមែនតែនតែម្ដងបាទឥឡូវនេះអ្នកទិញទូរស័ព្ទសិតទៅហៅជាងជាងមកមើលទៀតសិតទៅហៅអ្នកជំនាញមកមើលកញ្ចក់វិញថ្មីចាថ្វងហ្មង 100% បងមិនមែនក្រេតអីទេ 100% 320ដុល្លារទេបងប្រុសឲ្យលឿនឡើងឲ្យលឿនឡើងខ្ញុំមិនដែលមានកដូចឹងទេបងនៅ65 312 340បងលើកទី2ឲ្យបងថ្មីណាពណ៌ខ្មៅនេះ320ដុល្លារទេបង320ដុល្លារធានាជូនបងត្រឹមទៅ320ដុល្លារបងលើកទី2 Note 8យក1អូខេបងយកពណ៌ណាខ្ញុំដាក់ពណ៌ខ្មៅជូនបងណាខ្មៅនេះក្រេត A តែម្ដងថ្មីណាបងអើយបាទលើកទី2ឲ្យអញ្ចឹងទៅឲ្យបងមកលើកទី2ហើយអញ្ចឹងទៅលើកទី3បងណាលើកទី3បាទបានតែមួយគ្រឿងទេអូហូ my god iPad 101អើហើយទៅហើយបាទ7 plus បាទឥឡូវខ្ញុំដាក់7 plus បាទបន្តមកគឺខ្ញុំដាក់7 plus 128G បាទ 128G ចុះអាណា 128G ឯងโอเคโอเคโอเคจอยจอมชนะអស់ហើយបាទអមើលមិនឃើញទេបងអើយបេង9000អើយបាទឥឡូវមុនដាក់128G សូមដាក់សិច plus នេះសិនមកបាទនៅ95 12G លក់ឲ្យបងតា340ទេបងបងយកឆ្នាំសាកកាសសូមគិនធានាទៅបង355ធានាជូនត្រឹមទៅមានមកកញ្ចប់ជូនបាទមកកលែងមកមើលពណ៌គោលបងពណ៌គោល iPhone 6 plus 616G យ៉ាច្រឡំ64និយាយខុសឡើ 16G ចំមកអើយបងអើយថ្មីបងណា easy touch ដល់អូនណាអឺសំទោស easy touch scan ដៃដល់អូបាទ scan ដៃបាទ ID បងអានេះគេហៅថាបាទ scan កញ្ចៅដៃបងបាទអូ my god បងទេបាទអត់បានតន់ឆ្លើយ comment ទេបងប្អូនកុំតាជេបាទនេះ scan កញ្ចៅដៃល្អណាស់បងបាទ scan ដែរហើយកញ្ចក់អត់កូនទេបងកញ្ចក់អត់កូនទេ F9 Plus ក៏មានដែរ Note 9ក៏មាន7ក៏មានដែរចាំមកផ្លែបងខ្ញុំរៀបរាប់មួយមួយសិនបាទនេះគឺល្អមែនទេបាទកញ្ចក់ស៊ីនថ្មកាមេរ៉ាច្បាស់ខ្ជូរ7អត់មានទេបងជីសិចយកមួយដាក់មក iPad 64G 160យកដាក់បាទប្រើ SIM នេះបងអត់ Wi-Fi ទេបាទតោះលើកទី2ហើយបងបាទលើកទី2ហើយបងអានេះស្អាតមែនទេ115បងបាទលើកទី2ហើយមក iPhone 6 plus 16G បាទ115ដុល្លារបាទជីសិចយកមួយដាក់លេខបាទ Sing Chu អត់មានទេ iPad Air បាទចង់អឺស្អីទេមេសុងអឲ្យតែអនឡាញទៅបាទរហូតមកបាទនោះ9ពណ៌ខ្មៅវឌ្ឍនាអូខេអរគុណវណ្ណាបានទេបងលើកទី2ហើយមកបងបងជួយយកមួយពណ៌គោលនេះធានាសបអូរីជីណលម៉ាម៉ាស៊ីនស៊ីនស្កេនកញ្ចៅដៃត្រឹមទៅនឹងមានបាគេហៅថាថ្មកាន់កាមេរ៉ាច្បាស់ iPad Air អូខេអរគុណបងប្រុសបាទជួយជីវ iPad ប្អូនមួយអរគុណបងជូនពរបងសំណាងល្អបាទសុខភាពល្អមែនតែនតែម្ដង iPad លេខ1នឹងគេយកបាត់ហើយបងប្រុសបាទទៅហើយបាទទៅហើយ Note 8 512 Boravi បានហើយអូន
បាទយកមួយដាក់លេខបង6 plus 16G115 ឈរនៅក្រេត A មានឆ្នាំងសាកកាសមានការធានាជូន125 សេងដួងយកមួយកត់លេខកត់មួយ IRGG6 មានកត់ទៅនៅបាទលេខទី2បងចំមកបងអើយបងខ្ញុំចង់ឲ្យបងប្អូនមករីកមែនឲ្យបងប្អូនយក iPhone 6 plus 16G នេះបងបាទអត់ខោទេបងអត់ខោទេល្អមែនតើបាទលួត្រឹមតែ$115ទេបង $115បងឃើញបងឃើញមក6 plus air 2អូខេកាត់លេខបងរដ្ឋាមួយទៀតបាទឲ្យបងរដ្ឋាមួយទៀតបងណាបាទនេះគឺបងរដ្ឋាអរគុណច្រើនបាទ 64G 160យកទៅប្រើទៅបងប្អូនលក់ឃ្លីឲ្យអស់ហើយអត់ទៅ6ដាក់មកបងមាន iPhone 6ខ្ញុំមាន64រាប់រយដើមដាក់មកអញ6 plus អត់មានអ្នកយកអញ115មកមែនទេលេងលេងនេះបងមកតោះអត់ត្រូវទេចឹងទៅហើយអើយដល់កវយូក៏ធ្លាក់អាយគេអត់ទិញទៀតអើយដល់កហ្មងបាទលើកទី2មកកុំឲ្យអត់អស់ចិត្តមកអូហូបងប្រុសជួយយកមួយហ្មងអរគុណចាស់ហ្មងអូអាយផេកគេយកមួយទៀតហើយអូខេអរគុណបងតម្លៃ165បាទ165តម្លៃស្រីហ្មងលក់160ជូនអូខេអរគុណចានបាទសេចក្ដីយកមួយដាក់មកបងលេងបាន2នាក់បងបងមកអរគុណមកបញ្ញាមកកែវសូឡូជីសិចសមាញ់ផ្ញើទៅឲ្យអូនអូខេបងថៃយកមួយដែរថៃប៊ុនធីមបាទអរគុណមែនតើអូហូយបើជាមានតម្លៃមែនសម្រាប់យកនេះឡាយទៅមិនខុសទេអរគុណចានមកលក់តែ115ដុល្លារទេបាទអត់បានទេបងអូមករាជីមករាយកមួយដែរបាទអញ្ចឹងនៅសល់តែម្ដាមជូនទេបាទបច្ចៈជូនមកណាបាទសម្រាប់បងមកល្អមែនតើស្គាំងកាយដៃបាទឥឡូវខ្ញុំបច្ចៈបាទបងមករាគឺបានអៃមីលេខបាទអៃមីលេខ8267កត់លេខគាត់យ៉ាត់ខុសបាទម៉ូដែលនេះល្អមែនតើបងតម្លៃល្អបាទលក់ជូនពិសេសបាទអញ្ចឹងកត់លេខគាត់ទាំងអស់ទៅ4អ្នកហ្នឹងបាន A ទាំង4ទៅលេខបន្តនោះ9512មានបងលួឲ្យត្រឹមតែ340ទេបាទអញ្ចឹងទៅទៀតសម្រាប់បាទយប់នេះគឺជាយប់ពិសេសយប់នេះគឺពិសេសមែនពិសេសមែនណាបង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 អូបាទអញ្ចឹងទៅលេខបន្តបងលេខមិញ100ម៉ាន305 210ដុល្លារជូនបាទ105មក210ដុល្លារណូត8បងមកឈរនៅក្រេត A ដូចជាស្អាតសឹងតែ97-98%ហើយបាទមានពណ៌គោលពណ៌ខៀវពណ៌ខ្មៅពណ៌ត្របែកព្រៃបាទ Air 2យកមួយដែរ Westlife អូ Air 2នេះដាច់មែនព្រះអង្គឯងព្រះអង្គបាទអូខេបងឲ្យឲ្យបងអានេះច្រឡំឯងអានេះផ្សេងកាលេកាសនៅបាទអរគុណច្រើនបាទសម្រាប់បងបងគាំទ្របាទថ្ងៃនេះខ្ញុំក៏សូមអរគុណបងច្រើនដែរបាទសម្រាប់ណូ8បងណាត្រូវការ210ដុល្លារទេបាទ210ដុល្លារមក6 plus អូយបងប្រុសយកមួយទៀតអស់ហើយចឹងបងមក6 plus នេះបាទ iPad ខ្ញុំយកបាទជីមបងជីមអរគុណច្រើនបង iPhone នេះគឺយកមួយទៀតហើយបាទបងជីមគាត់យកមួយទៀតលើកទី2បាទគាត់យក6 plusបាទ Setman SK អរគុណលើកទី2បងអាចដាច់ឆ្លើយតបខ្ញុំអញ្ចឹងអូនដាក់សំណួរផងពេលអត់ឆ្លើយតបបងណាចង់លក់ iPad វិញទិញអត់ទិញអអូបងម៉ូនីកាម៉េចហើយប្រើទៅយ៉ាងម៉េចបងគាត់ដូរយក SIM មកគាត់ហើយអត់ទេដាក់ SIM ឲ្យគាត់ដែរ 128G A1 តែផ្លេចផ្ញើស្រោមជូនគាត់មានស៊ីមណាបងមានស៊ីមណា 128G នឹងមានស៊ីមតា Wi-Fi ដែរមានស៊ីមបងខ្ញុំដាក់ស៊ីមជូនបងទេបងមើលកន្លែងចាក់ស៊ីមបាទលើកទី2បង102លួឲ្យត្រឹមតែ210ដុល្លារទេ210ដុល្លារនូន8 Grade A ស្អាតបង210នៅល្អទេមិនជាស្ទើរទេបងគឺទទួលបាន 100% ប៉ុន្តែតម្លៃនេះខ្ញុំបានលក់កញ្ចប់ជូន220ដុល្លារឆ្នាំងសាកកាសសូមអសំទោស220ដុល្លារឆ្នាំងសាកកាសសូមស្គីន
យកតានីថែមជូន5ដុល្លារ225បាទ225បងខ្ញុំហៅលេខវេលុយឲ្យខ្ញុំផងខ្ញុំនៅប៉ោយប៉ែតបាទលេខវេលុយបងប្រុសបញ្ញត្តិច្រឡំលេខ076ករេ983ដងខុសពីលេខហ្នឹងកុំដាក់ឲ្យសោះបាទ 15G256 អើយចាំបាច់តែនិយាយអីអូនយកតែមកទៅ256បាទចាំបាច់ខមមិនអីនាំទៅហត់ណា256អញ15G បាទនេះបាទអូខេបងដាក់ឲ្យបងមួយអូខេអរគុណច្រើនបាទលើកទី2ឲ្យសិចអេផ្លើអត់មានទេបងណាបាទលើកទី2ចុំអាណូត8លក់អត់ដាច់មកអញ្ចឹងទិញមកងាប់អីចឹងបាទ210ដុល្លារណូត8បងពណ៌គោពណ៌ខ្មៅពណ៌ខៀវនិងពណ៌ត្របែកព្រៃបាទណូត8យកមួយកញ្ចប់អូខេពណ៌ខ្មៅតានីជូនត្រឹមត្រូវបងថ្លៃធ្នូក្រេត A ជូនណាបងណាអរគុណច្រើនបងសម្រាប់ការគាំទ្របាទសំបកអត់ស្អាតទៀតណប់ចិត្តអើយអន់ចិត្តណាស់ហើយញ៉ាំមកវិញមកបងអឺយកអាមីនីយកអាមីនីនេះមកតាបាទហើយចាំថែមលុយខ្ញុំតាមនឹងមកមីនីនេះបងមីនីបាទមីនី4មកបងម៉ូនីកាស្អែកផ្ញើមកសារទៀតកុំផ្ញើតាមបរិបុនធម្មផ្ញើតាម Capital ឬក៏ Carry Express ដែលខ្ញុំផ្ញើជូនមកហើយផ្ញើនេះឲ្យបងវិញមានស៊ីម 128G Mini 4បាទ Mini 4 220ទេដកតាមនឹងថែមតាមនឹងមកបាទសួស្តីបងខ្ញុំ iPad មិនបានណាគេបាទស្ដាយណាខ្ញុំទិញ Note 8 240ឥឡូវចុះ200អើយអូនអើយតើគិតអី235ក៏ទិញកញ្ចប់ទេ210មានឆ្នាំងសាកកាស220មានកញ្ចប់235ណានេះណាស់នៅ8មួយទៀតបាទគាត់ត្របៃព្រៃស្អាតហូកូនក្មេងបាទលើកទី2បងបាទលើកទី2អញ្ចឹងតម្លៃពិសេសហើយទៅឲ្យ105អត់ចាំបងប្អូនទេអូខេបាទអញ្ចឹងទៅ106 106នេះតម្លៃប៉ុន្មានបាទ106នេះគឺប្រភេទអឺ iPhone 6 Plus 64G iPhone 6 Plus 64G នេះខ្ញុំមានតែ4គ្រឿងជូនទេបាទ4គ្រឿងជូនទេ V20 អត់មានទេបងប្រុសបាទ4គ្រឿងជូនបាទលក់ជូនត្រឹមតែ135ដុល្លារបាទ135ដុល្លារបងគឺមិនបាទគឺថាច់ដាល់ល្អស៊ីន original ក៏ប៉ុន្តែ G វាធំហើយអេក្រង់អត់មានកូដអីទេហើយអេក្រង់ស៊ីនមកចំពោះថ្មក៏កាន់ជូនដែរអញ្ចឹងបងប្អូនដែលត្រូវការធ្លាក់យូរមែនបាទត្រូវការគឺតម្លៃល្អ15មីហៅម៉ាច់អឺស្អីគេ105 105ដល់8210 235 Sony អត់មានទេបងថ្ងៃឆ្លងឆ្នាំលក់អត់សម្រាទេលើកទី2ហើយបង 64G 105យក210 106លក់ត្រឹមតែ135មានឆ្នាំងស្រាក់ស្រោមស្គីន145សេចក្ដី 128G អត់មានទេអូនមានតែ64អានេះ 64G ផ្លេចទៅសេ 64G អូថ្ងៃនេះអេកចោះអេកចោះអេកចោះអង្គចោះដែរបាទអេកចោះឡើយបងចាំតិចបាទលើកទី2ហើយអញ្ចឹងបន្ទាប់ពីនឹងមកខ្ញុំដាក់107ជូនបាទនោះ8 go ដាក់លេខបងនៅសំដើមទេបងណា210បងយកកញ្ចប់225បងយកតានា220បាទអញ្ចឹងមានឆាងសាក់ស្រោមស្គីនអូខេនោះ9បានបងមួយទៀតហើយបាទពណ៌ខៀវនេះស្ទើរខ្ញុំអត់ឲ្យទេខ្ញុំអាមួយទៀតបាទស្អាតល្អបងមកឆែកជូនអូខេបាទអញ្ចឹងទៅហើយបងណាបាទនេះ Note 8បាទ Note 8តម្លៃជូនបងល្អតែម្ដងសម្រាប់បងត្រូវការបាទត្រូវការអញ្ចឹងបងយកពណ៌អីទេបងប្រុសបាទយកពណ៌ខៀវនេះត្មងទៅបងបាទ235បងមានកញ្ចប់ជូនណែហើយបងយកម៉ូដែលនេះទៅតិចតិចទេកុំបាទកុំមិនសោះអឺបាទ iPad មិញ 64G បង 64G មិន 16G អីក៏ប្រហែល 32 ដែរអញរត់ blue ចាមកវាអីទៀតណាអ៊ីនធើស៊ីទៀតណាបាទថ្ងៃនេះគឺខ្ញុំមាន iPhone X បងមាន iPhone X 2គ្រឿងបាទមុននឹងចូល iPhone X បាទសូមឲ្យបងប្អូនចូលមើលអានេះតិចសិនបងបាទលក់ឲ្យត្រឹមតែ135ដុល្លារទេសិច plus 64G បាទ G សិច អូខេអរគុណ XM Max មានបង XM Max F9 អត់មានទេ S10 plus អត់ដែរមាន S10 5G បងយកពណ៌គោដាក់លេខបងបាទដាក់លេខបាទសិច plus 135អូខេអរគុណបងយកមកដើមបាទអរគុណច្រើន
បាទស្រឡាញ់ iPad Air អើយ Air មានស៊ីមមាន100ជាងអត់បានបងមាន Wi-Fi ឥឡូវយក Wi-Fi ទៅចាបាទ Air ជួយខ្ញុំដាក់ឲ្យ Air ហ្នឹងមិនក៏ប្រើ Wi-Fi មិនបានដាក់ Wi-Fi ដាក់ SIM ឲ្យតាមិនក៏ថាមាន Wi-Fi លើកទី2បងបាទ Signal 64អូខេអរគុណបាទនៅសល់2ដើមអូខេបងលីនបាទបងលីនយកមួយទៀតអូខេអស់ហើយនៅសល់តែម្ដងទេនៅលើដៃខ្ញុំបងបញ្ញាតិចបាទលើកទី2បាទលើកទី2បងបាទលើកទី2ហើយអត់យកទៅលើកទី3ហើយបាទអញ្ចឹងថ្ងៃនេះខ្ញុំមានបន្តសម្រាប់បងប្អូនដែលយកលេខបន្តបងបាទលេខបន្តបាទសម្រាប់បន្តិចបងប្អូនណាបាទសម្រាប់បងប្អូនថ្ងៃនេះគឺ iPad ទៀតហើយ iPad ទៀតហើយបងប្អូនបាទលក់ជូនត្រឹមតែបាទយប់នេះគឺតម្លៃល្អបងបាទបងអេក្រង់ទូរស័ព្ទខ្ញុំដូរចង់ឆែកសិចលើដូរយកម៉េចបន្តិចអីគេអត់យល់អូខេបានបងបានបងបញ្ញាបន្តិចបាទនេះគឺប្រភេទគេហៅថាអូ my god អូអាហ្នឹងបលឺលើវាបលឺស្រីណាអូនអត់អីទេពួកអាហ្នឹងអេក្រង់ស្រីវាសបអឺវាចេញមកអញ្ចឹងបាទមិនឆែកទេបងបាទនេះមកបងសិចលើយកមួយទៀតអូខេអស់ហើយអញ្ចឹងមកអស់ហើយ 64G បាទមកអឺទៅបន្តបងទៅបន្តបាទចាំបងនៅសល់ម្ដងទៀតបងបាទដាក់មក$75ខ្ញុំរាប់ពីបងអ៊ីដេងបាទបន្តពីនឹងមកគឺលក្ខណៈដាក់បានមុនគឺអ្នកហ្នឹងឯង$75ហេតុអីបានខកគ្នា5រៀលអានេះ 32G មែនក៏ប៉ុន្តែស្រីខ្ពស់ជាងបាទមែនស្រីខ្ពស់ជាងទេតោះបាទខ្នងស្អាតជាងមកខ្នងស្អាតជាងមានមកគ្រឿងទៀតបាទiPad នេះនៅស្អាតបងខ្នងស្អាតជាង$75បាទអត់ទេអាស៊ីមមកមិនបានប្រាប់ហើយតែពេលមកអត់បានដូចចិត្តអញ្ចឹងបងសំណប់ចិត្តអញគាត់ថាមិនអត់មានទេអត់មានទេអូអត់មានស៊ីមអត់មានស៊ីមអញ្ចឹងមានតែយកអាផ្សេងអញ្ចឹងបាទអញ្ចឹងបានលើជីម៉ាក់បាទជីម៉ាក់ជីម៉ាក់បានលើជីម៉ាក់ដាក់បានមុនគេអូខេអរគុណអេជីម៉ាក់ឯងបានលើអីគេអឺ KNSL$75ដាក់មុនគេហើយ015 22 68 18បាទបងជីម៉ាក់សូមអធិស្ឋានបងណាបាទសិចផ្លើ16ជីបងសឹកនេះនឹងដាក់លេខគាត់ផងបាទអរគុណច្រើនបាទនេះស្អាតមែនតើបងបាទស្អាតមែនតើតែម្ដងបាទសម្រាប់អេក្រង់នឹងតួតួតិចតិចអាចទទួលយកបានក៏ប៉ុន្តែអេក្រង់ស្អាតតែម្ដងបាទអញ្ចឹងទៅហើយបងណាបាទទៅហើយបងអរគុណច្រើនបាទ Westline ក៏អត់ដែរនិចនឹងក៏អត់ដែរអូសិចផ្លើ64មកនិចក៏យកសិចផ្លើ64មួយទៀតអូខេបងបាទអឺ732បងនៅសល់ម្ដងទៀតបងណាបើត្រូវការដាក់ឲ្យអស់មកកុំឲ្យខកបំណងបាទលើកទី2ហើយបាទ$75អូអឺបញ្ជាក់ជូនបន្តិចបងណាអឺប្រយ័ត្នជូនកាកោគេទេថាបងបានលើបងឯងបងឯងដាក់លុយខ្ញុំមកប្រយ័ត្នអឺអត់បានវ៉ាន់ហ្នឹងខ្ញុំទុកឲ្យបងឯងអីណាណៃកុំជឿគេណាខ្ញុំអត់មានបានខលទៅទេលេខវេលុយមានតែមួយទេ076ក្រេ933ដងខលពីលេខហ្នឹងកុំដាក់ហើយបើដាក់ហើយវាអត់មានថាឲ្យចូលមើលប្រអប់សាដាក់ហើយចូលមើលប្រអប់សា086645 1212បងប្អូននៅភ្នំពេញមិនបាច់វេលុយដឹកឲ្យដល់ដល់កន្លែងបងសេវា1ដុល្លារ2ដុល្លារឆ្ងាយ10000បាទនិយាយចឹងមកសម្រាប់បងប្អូននៅខេត្តវេលុយដាក់ចូលប្រអប់សារគឺអត់មានបញ្ហាបាទជួនកើកូចមកទេលេខណាទេទៅកុំប្រាប់ថាពីខាងខ្ញុំប្រពន្ធខ្ញុំបងប្អូនខ្ញុំកូនសិស្សចំណិតខ្ញុំអត់មានទេអត់មានទេបងបញ្ញាបន្តិចលេខវេលុយមានតែ2ខ្សែទេ076ក្រេ983ដងលេខអត្តភាពលេខទី2 086645 1212នឹងបានហើយខកពីលេខហ្នឹងមិនបាច់ដាក់ទេខ្ញុំអត់ចង់និយាយឲ្យចានទេបាទមានតែប៉ុណ្្នឹងឥឡូវថ្ងៃនេះខ្ញុំមាន 7 Plus 128G អូបាទបាទមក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 ពណ៌ខ្មៅបង 7 Plus 128G បាទពណ៌ខ្មៅបងលើកទី2បាទគឺខ្មៅចេះ Black បាទអត់ហើយបងនៅ iPad បាទអត់បានអត់បានទេជីម៉ាក់អើយបានគេឲ្យអូនតែបងកាត់លេខទី1ទី2ហើយបើខទៅអត់ចូលគាត់ចាំមកឲ្យណៃលើកទី2ហើយពណ៌ខ្មៅស្អាត45 12 12នោះបងមេងមេងស្រុនណោះ
បាទលើកទី3បាទអានេះពណ៌គោអូពណ៌ក្រហមមក4បាទលេខមួយទៀតគឺ5បាទនេះពណ៌ខៀវបង5បាទនិងពណ៌មួយទៀតគឺពណ៌គោលបង6បាទ6នេះគឺទៅវិញបាទ 128G ពណ៌ក្រហមបាទតែឥឡូវជួយដូរឲ្យមួយទៀតមកព្រោះអឺសំក្រោយអត់ស្អាតអូខេអត់អីទេផ្ញើមកមកខ្ញុំដូរជូនដាក់តាមខារីមកអូនបងជួយសម្រួលជូនមួយចោះសម្រាប់សំណប់ចិត្តមួយនេះនៅកំពង់ដុំបាទម៉ូយូហើយអូខេអរគុណច្រើនបងអញ្ចឹងខ្ញុំដាក់ជូនបាទមកបងខ្ញុំមាន3ពណ៌ជូនហើយក៏មាន3បាទតម្លៃជូនដែរបាទមកបងជេប្លែកពណ៌ខ្មៅ295បាទ 128G 7 plus 285ទេបងបាទ285ដុល្លារ7 plus យកខ្មៅអូខេអញ្ចឹងខ្មៅ295អូនមានឆ្នាំងសាក់មានកាសមានស្គីនមានស្រោមធានា305បាទធានាជូនមួយសេតការ៉េតអេដូចថ្មីបងមានធានាមួយខែត្រឹមទៅជូនអូខេលើកទី1បាទដូរយក8ដូរយក7 plus 32មកសិនមកចំសវណ្ណសំអូនដូចធ្លាប់ស្គាល់ថាហ្វេនលើកទី2បាទខ្ញុំទុកចិត្តបងអូខេលើកទី2អញ្ចឹងស្អែកខ្ញុំផ្ញើតាមកាប៊ីតូអូខេអរគុណចាស់ពណ៌មាសចាំហៅមាសឲ្យអត់មានមាសយកពណ៌កាឈូក៏បានដែរណាបាទលើកទី2បានពណ៌គាត់ក្រេត A ដែរណោះបាទលើកទី2 285មានឆ្នាំងសាក់កាសស្រោមស្គីន295យប់នេះកប់អើយបាទក្រហមអូអូហូចេញមកហើយក្រហមខ្ញុំបាទលោកអើយ285ថែម10ដុល្លារកាសឆ្នាំងស្រោមស្គីន295អូខេបាទក្រហមអូខេយកខ្មៅអូខេខ្មៅចេះប្លែកបង295អស់ហើយនៅសល់តែ2ដើមទៀតទេយប់នេះប្រញាប់ឡើងមានថែមជូនផៅបែងមួយទៀតបងប្អូនណាទិញកាដូពិសេសទិញហើយកំខឹងបាទសម្រាប់តម្លៃគឺអាប់ដេតរហូតបាទខកគ្នាមួយថ្ងៃពីរថ្ងៃម៉េចក៏ប៉ុន្តែប្រម៉ូសិននេះមានតែថ្ងៃនឹងទេថ្ងៃមុនមុនកុំគិតគិតថ្ងៃនេះ285 128Gបាច់ទិញ7ទេទិញ 128G មកថ្ងៃនេះកាដូពិសេសហើយបងណាទិញអត់ខកទេខ្ញុំផ្ដល់ជូនឲ្យមែនតើណាបង285 128G បងឲ្យលឿនឡើងលើកទី1លើកទី2ហើយអស់ហើយខ្ញុំទៅហើយបងលើកទី3លើកទី3អស់ហើយ100មែនមែនអូប្លែកដាក់ឲ្យចាន់ចាយលេងណែបាទអញ្ចឹង108មិញបងណាបាទបាទអស់នៅ iPad អស់ហើយអូនអស់ហើយបាទ108អូខេបាទ108នេះទៅហើយបាទអញ្ចឹងខ្ញុំដាក់ឲ្យចាន់ចាលេងដែរកុំឲ្យថាអត់បានបាទ700ក៏មានដែរបងតម្លៃដូចខ្ញុំប្រាប់បងមកអញ្ចឹង285ទេ iPad 70ដុល្លារអស់ហើយ X អូខេឥឡូវខ្ញុំចាប់ផ្ដើមចូល XXX ហើយបាទចូល X តែម្ដងបាទអញ្ចឹង X ថ្ងៃនេះខ្ញុំមានតែបាទប៉ុន្មានគ្រឿងជូនខ្ញុំមានតែគ្រឿងទី1គ្រឿងទី2បាទម៉ាក់បងម៉ាក់ក្រៃឲ្យគេបាទនឹងគ្រឿងទី3បងមកផ្ដល់ជូនប៉ុន្មានបាទថ្ងៃនេះខ្ញុំផ្ដល់ជូនត្រឹមតែបងមកចាំបន្តិចបាទលក់ឲ្យត្រឹមតែ420និង430ដុល្លារទេ iPhone X បងចែកជូន3គ្រឿងបាទបងយកកញ្ចប់បងណាខ្ញុំលក់កញ្ចប់ឆ្នាំងសាក់កាសស្រោមស្គីនធានាជូនលក់ឲ្យ435ដុល្លារនិងស្អាត445ដុល្លារបាទ X មក XA64 មានឯមាន256បាទលើកទី1បងបាទ X បងមក 64G ស្កេនដើរថ្មស៊ីនកាមេរ៉ាច្បាស់ធានាត្រឹមត្រូវចាំការទៀត420ធានាឆ្នាំងសាក់កាសស្រោមគិន435 403ឆ្នាំងសាក់កាសស្រោមគិន445បងណាបាននៅ9មានប្រាប់បងហើយនៅ9 320ដុល្លារទេបងឡាយមិញអស់លីងអស់លីងហើយនៅ9មិញអស់នៅ9ហ៎អូនអស់នៅ9នៅបងនៅ9នៅបាទអិចយក1អូនអិច
ยอมวยอ่ะสะอาดบ่บ่บ่ยอมสะอาด430 430บ่กดบ่430มื้อซั่นโอเคบ่430บ่นะអាមិញយក7 plus ទៅដូរយក x វិញអូខេវិញយក2ដងបងបាទឥឡូវដូរមួយណាមួយណីសម្រាប់មួយណាមួយណីបងតោះទៅហើយ x បាទប្រទេសអីបង LLA និង XA បាទ XA អូស្ត្រាលី LLA អាមេរិកបាទពីរនឹងមួយណាក៏បានដែរលើកទី2បងមកលើកទី2ឲ្យមកលើកទី2បង7អត់មានទេបង6នៅសល់បាទនៅសល់បុណ្ណាមទេបងសិចបាទមកលើកទី2ឲ្យបងមក XS អត់មានណែអូព្រិលអរិទ្ធមកអញ្ចឹងមកយកអាយយកនេះវិញវាយមក Wi-Fi ឲ្យយកនេះយកទូរស័ព្ទនោះវិញបាទលើកទី2ឲ្យខ្ញុំផ្លិចសៀមអើយបាទផ្លិចសៀមបាទអញ្ចឹងបន្តមកខ្ញុំដាក់ iPhone 6អើយបងអើយសិចនេះគឺសម្រាប់បងបងដែលមានតម្រូវការខ្ពស់មែនតើហើយក៏ជាpromotion នៅប្រចាំហាងម៉ាញ់តិចដែរបាទសិចហើយនឹង RG បាទនេះនឹងគឺតម្លៃល្អមែនតើបងដាក់ទៅហើយបាទខ្ញុំលក់ឲ្យតែ80ដុល្លារទេបង RG សិច iPhone សិចនេះ 64G បង80ដុល្លារត្រូវការដាក់លេខបងត្រូវការដាក់លេខមានតែ4គ្រឿងទេបាទលើកទី2ហើយបាទលើកទី2ហើយបងផៅមួយចុះកុំឲ្យវាអត់មានខ្យល់ដងហើមអញចុំអរិនមើលមើលសៀមប្រហែលសៀមតិចមែនបាទមិនសូវច្បាស់សោះបងបាទឥឡូវច្បាស់ហើយបងដោយសារអ៊ីនធឺណិតបងបាទលើកទី3ហើយបង109 iPhone បងលក់ឲ្យប្រហែលសិចយកមួយអូខេបង80ដុល្លារបងណាបាទ109នៅសល់3ទៀតបងមក3ទៀតទៅហើយអរគុណច្រើនបាទកុំឲ្យគាត់សាំដោយសារយើងនេះសិចអូខេបងយកអាស៊ីនអូខេអញ្ចឹងខ្ញុំរកជូនបង original ជូនបាទ original បងបាទនេះ original តែម្ដងស៊ីន original តែម្ដងអត់មានដោះដូរទេបាទមក set តែម្ដងបាទសិចយកមួយទៀតហើយអូបាទអូខេអញ្ចឹងសល់តែម្ដងទៀតទេបងនៅសល់តែម្ដងទៀតទេបងណាបាទនៅសល់តែម្ដងទៀតទេបាទបងត្រូវការដាក់លេខបងនៅសំម្ដងទៀតវាយូរធ្លាក់មែនតើបងតោះអស់ហើយអញ្ចឹងបាទសម្រាប់តែអស់តែម្ដងបាទអញ្ចឹងទៅបន្តបងសម្រាប់បងត្រូវការមានទេនេះបាទតោះអឺអូថ្ងៃនេះលេងដាក់អីទេនេះបាទតោះខ្ញុំមាន3គ្រឿងទៀតបង A5 2015បងក្រេត A តែម្ដង45ដុល្លារបង45ដុល្លារ A5 2015មាន3គ្រឿងចិត្តអស់ហើយ stock clear stock ចិត្តដាច់ហើយបាទវេលេខវេលុយអត់ច្បាស់លេខវេលុយបងគឺ076ក្រេ983ដងដាក់លេខក្រេមកមិនបាច់ពិបាកទេរឿងលេខកូនវេហើយផ្ញើចូលប្រអប់សាតេ5ចប់រឿងលើកទី2បាទសិចយកមួយនៅសំម្ដងមកនៅសំម្ដងបាទនៅសំម្ដងទេបងណាបាទសំម្ដងនេះទេបងប្រញាប់តិចលើកទី2ហើយបាទអូខេបងប្រុសបាទយកខ្មៅអីយ៉ាចុំមកយកស៊ីនទៀតអូយចាន់ចៅលើនេះដេញថ្លៃបានល្អជាងគេវើយគាត់បើបើមាសអូខេបងប្រុសយកពណ៌សណាបងសវណ្ណបាទនៅសំម្ដងទៀតបងបាទអញ្ចឹងទៅហើយបងបាទលេខនេះត្រឹមតែ45ដុល្លារទេបងអើយដាច់បាយហើយមិនមានចិត្តមិនអីដល់លេខរហូតឯងសេចដាច់បាយបាទលេខនេះលក់តែ45ដុល្លារទេបាទ45ដុល្លារអញណាតែមកនឹងយប់45យកមួយដាក់លេខសំដាមហើយនឹង model នេះលក់តែ50ដុល្លារទេបង50ដុល្លារ Note FP ក៏មានដែរសេចលឹះមានបងពណ៌ Gold ពណ៌ Gold បងដាក់លេខមកខ្ញុំមានបាទខ្ញុំមានបងអានឹងគឺលក់ឲ្យបងត្រឹមតែបាទ115និង125អេក្រង់មាន45បង A3 2016បាទតោះទៅទៀតសេចក្ដីនេះនឹងសំដៅមកលក់ឲ្យតែ135ទេលឿនឡើងអើយបងក៏យកពណ៌គោមើលមានលេខណាស់ឲ្យបងតែយកមួយ
អូខេបងមកអូខេបាទតោះអញ្ចឹងនៅសាមណាមអីយ៉ាស្រីស្អាតចូលលេងទៀតហើយនេះយើងស្រីស្អាតចូលទៀតហើយបងខ្លាញ់ខំចិត្តដាក់ឲ្យតន់គេម្ដងមើលបើមានបោះ55ដុល្លារជេ5 2017 55ដុល្លារទេបង55ដុល្លារសុខសប្បាយអត់បងសុខសប្បាយ55ដុល្លារអូន55ដុល្លារបាទអូនសេងអូនសេងលើពងរបស់បុគ្គលណែអូនត្រូវមកជួយលក់ជឿអីបានលើកទី2ហើយបាទកំពុងតែត្រូវការជ្រើសបុគ្គលមិនតាន់មកមកត្រូវការដាក់មកលើកទី3បាទអូនសេងចូលធ្វើការមាញ់បន្តិចអត់បាទឥឡូវកំពុងរើបានម្នាក់ហើយបាទអញ្ចឹងបន្តមកខ្ញុំបានមាញ់បន្តិចស្មាតហ្វូនបាទគឺខ្ញុំបានមាន A7 2016ទៀតហើយហេហេហេបាទសម្រាប់យប់នេះគឺខ្ញុំមានបាទខ្ញុំមានប្រមាណគ្រឿងបងមកខ្ញុំមានតែ5គ្រឿងទេបាទខ្ញុំមាន5គ្រឿងជូនបងមក5គ្រឿង A7 2016 A7 16បាទប្រទេសណាបងអាហ្នឹងកូរ៉េបង A7 16បង A7 16នេះបើបងយក RAM 3G 16G ខ្ញុំមាន5គ្រឿងជូនក៏ប៉ុន្តែថ្ងៃនេះខ្ញុំផ្ដល់តម្លៃល្អជូនសម្រាប់បងបងដែលត្រូវការ A7 2016នេះខ្ញុំលក់ជូនត្រឹមតែ67ដុល្លារទេ67ដុល្លារពណ៌សទាំងអស់ហើយស្អាតស្អាតទៀតបាទ67ដុល្លារទេបងត្រូវការដាក់លេខបងលូ55ខ្ញុំទិញ45បានអត់បង CDN អឺមិនបានអូនជេ5យក1អរគុណ2អ្នកយកទាំង2នៅ CDN 1នៅនេះ1ដល់គាត់ទាំង2នៅ CDN 55ហើយបងប្រុសមួយនោះមកសវណ្ណរា55ដែរអូខេបាច់តតថ្លៃឲ្យម៉ួយឯងបាទលូឲ្យត្រឹមតែ67ដុល្លារទេចុះមក X អត់មានអ្នកទិញស្រស់ស្រែកចាំបកាយអើយ X អឺមិនហ្មងណាអឺ110បង110បាន110 67បង A7 17អឺ A7 16110បងអើយបងអត់ដែរមានតម្លៃហ្នឹងទេខ្ញុំលក់តែមួយឆាងហ្នឹងអស់ខ្ញុំឈប់នាំមកហើយបងអើយបាទគេទិញច្រើនណាស់ A716 នេះបាទ A716 យកមួយកាត់លេខបងឡងបាទបងនេះបងអូខេយកពណ៌សមួយណាបងណាបានបងមួយអូខេអរគុណបងកាត់លេខគាត់មួយបាទលើកទី2បាទ F9 អត់មាន5 F មាន Note 9មានបងឯ Note 9 Plus ក៏មានដែរ X នៅសល់4 24 3អាយ៉ាហុងបើស្អាតនិយាយឲ្យហើយបាទអូនិយាយហើយអូខេ2ពណ៌ខ្មៅចាន់ចៅចាន់ចៅយកសវិញហើយចាន់ចៅបាទ2ហើយបង2ហើយនៅសល់3ដើមទៀតលើកទី2បាទនៅបឹងកក់អាយ៉ាអត់បង្កក់55អូខេបងមកបង្កក់ជើងបង្កក់ណាគេដូចឡប់ស្គាល់អត់ទេ3បាទនៅសល់2បងនៅសល់តែ2ទៀតទេបងមកលើកទី2ហើយអញ្ចឹងអរគុណច្រើនបងអញ្ចឹងទៅហើយខ្ញុំណាបាទទៅហើយបាទ A716 នេះខ្ញុំមិនជាចំណាញ់ទេបងលក់ខាតទេបាទលក់ខាតមែននិយាយ original បាទតោះអានេះនៅសល់មួយបង45ដុល្លារ Huawei H45 យកពណ៌អីក៏បានដែរឲ្យស្អាតអូខេយកពណ៌អីក៏បានដែរឲ្យតែស្រីនយកអីបានបានដែរឲ្យតែកំមុំចាន់ចៅយ៉ាប់ដល់កបាទមកបងហត់ហើយបងសុំសម្រាកតិចហត់ហើយបាទ45ដុល្លារ45ដុល្លារបាទតោះទៅទៀត
បាទ Note 3 Neo បងអា Note 3 Neo មុនលួមចាញ់ហើយបិទលួមចាញ់ហើយបាទមុន45 48ថ្ងៃនេះ40រៀល Note 3 Neo 40ដុល្លារដាក់មករមុខអ្នកយក Note Neo 40ដុល្លារបាទលេខដែលខ្ញុំដាក់ទូទូឡាយអធិស្ឋានខ្ញុំប្រហែលជាខក្រោយគេឯងកុំអន់ចិត្តអីណាបាទអេ7បានទេបងយកមួយបានទេបាទលើកទី2ជីសិចមានមក78ដុល្លារអីគេលើកទី2បាទលើកទី3អូខេអត់យកមែនអាអត់យកអត់យកបាទនេះគឺ J7 20 J7 ឲ្យ3 J7 2017លូឲ្យតែ70ដុល្លារទេ J7 J7 ឲ្យ3 70រៀលបាញ់ឲ្យអស់មើលគ្រាប់បាញ់ដល់អស់ទៅអើយ70ដុល្លារបង J7 2017ឬក៏ J7 Pro 70ដុល្លារទេ70ដុល្លារ J7 70ដុល្លារបងមិនបាច់សួរអីទេយកទៅបងអើយមិនខកទេបាទហើយនឹង Grand Mix Grand Mix បងធ្លាក់យូរលឿនណាបង40ដុល្លារ Grand Mix បង Grand Mix ណាបងប្អូនស្គាល់ស្គាល់នៅតាមបណ្ដាខេត្ត Grand Mix 40ដុល្លារ RAM 216G Samsung បងអើយ40ដុល្លារបងធានាជូនបាទ40ដុល្លារលើកទី2 40ដុល្លារលើកទី3បងបាទបន្ទាប់ពី40ដុល្លារលើកទី3ហើយបងប្អូនបាទ J7 2017 15G 400អត់បានទេបង403អស់ហើយមានកញ្ចក់440ពណ៌គុជ450បាទ J7 2018 75ដុល្លារ75ឡា V3 145ចុយ V35 អញទីណាលក់បានអត់ទេមិនដាក់នៅក្រោមជើងនោះហ្នឹងឲ្យលក់គេបានមិនថាមិនថាតែណាតើបាទ J7 37 Grade A ទាំងអស់បង70ដុល្លារតម្លៃនេះល្អបង70ដុល្លារតែបានតែ2019នេះ J7 37 70ដុល្លារចូលចិត្តមើលបងឡាយអរគុណF8 អត់មានទេ V35 លក់ឲ្យគេមុនមួយបានហើយជីមតារា A7 សយកទៀតអូខេគាត់កាន់ទៅភ្នំពេញបាទ767ដុល្លារបងប្រុសអរគុណច្រើនចាំខ្ញុំទៅអរគុណចាំមកមើលទៅសេគាត់មកមើលបាទលើកទី3ឲ្យបងអាលើកទី3 70ដុល្លារអរគុណច្រើន35យកទាំង4អូយបងអើយលក់11ទេអេយូយអញនៅសល់2ទៀតកាលលេខមួយនោះប្រាក់ចិនដាបាទអើជីជីសិចអូខេអូនដាក់មកអូន Note 3 Neo ខ្មៅអូនឯងពិតជាឆ្លាតមែនហើយគួរឲ្យស្រឡាញ់ទៀតបាទតម្លៃនេះអូនទិញមិនបានទេអូន40ដុល្លារនេះទិញមិនបានទេបងនិយាយអញ្ចឹងបងបាទមុខអញ្ចឹងសោះមិនសមណាខូចទេអីយ៉ាបាទជីជីសិចបងតម្លៃល្អមកតោះJ7 RAM 332 J7 37 RAM 332គាត់តែខុសឆ្នាំ A8 18អត់មានទេ iPhone 7លក់ឲ្យបង165បងចាំទៅមើលដល់កន្លែងនៅ City Mall បងណាបងសុភាពបាទបងសុភាពនៅ City Mall អាងទឹកអូឡ িম্প ិកមកដល់សួរអ្នកផ្ញើម៉ូតូមកផ្សារកន្លែងណាលក់ទូរស័ព្ទគេស្គាល់ទាំងអស់បាទ Note 9តម្លៃប្រមាណតម្លៃល្អបង Note 9លក់ឲ្យបងធូរថ្លៃទេបាទនេះលក់ឲ្យបងសិចបង 61G បាទលក់ឲ្យតែ80ដុល្លារទេបាទសិច 61G 80ដុល្លារហើយបកលេខទៅសោះអញបានអីក៏សេវិញនេះ
บ่าจังទៅបន្តសម្រាប់បងបងយប់នេះបងអើយបាទអញ្ចឹងអានេះតា45ដុល្លារទេ J7 27 45ដុល្លារ J7 27អូយតា45ដុល្លារបាទខ្ញុំមាន Huawei P11 លក់យំនេះថោកលក់យំនេះធូរថ្លៃមែនតើហ្មងបាទ X400 អត់បានទេអូន400មកមើលសិនមកអូនអត់មូនីរត់អូបងមូនីរត់បាទ45ដុល្លារបង45ដុល្លារអត់អីទេមាន400មានតិចតិចយកបានលក់ចែកជូនមួយរមើអាណាមមមជូនបានអត់អីទេបងបាទ7ពណ៌សមានតែពណ៌គោនិងពណ៌ឈូកបងសពណ៌គោពណ៌ឈូកបាទអញ្ចឹងមកកុំឲ្យរំលងយប់នេះបាទឃើញខ្ញុំអត់ឃើញស៊ីនប្រូប្រូស៊ីនដឹងអានៅស៊ីនហើយដាក់តែអីទៀត45នៅភ្នំពេញក៏លេខក៏មួយ J727លក់យកពណ៌នេះបាទហើយ GG6 នេះគឺលេខដដែលបងបាទខ្ញុំមិនបានដាក់ model ទេគ្រាន់តែដាក់ថាអើ GG6 តម្លៃតែ65ដុល្លារក្រេត A បងត្រូវការដាក់លេខ V40 អត់មានទេបង G40 ក៏អត់មាន V40 ក៏អត់មានដែរបាទលើកទី3 65បងខ្ញុំដាក់ថា G6 ចឹងទៅក្រេត A យប់នេះលក់ធូធូម៉េះបាទអូយកលក់ធូធូអាយំតែមិនមានចិត្តឯអត់មើលខ្ញុំលក់ធូធូតាមពីដើមមកហើយបងប្រុសអើយបងមានចិត្តរយៈហ្នឹងដើរលេងមួយប្រពន្ធថតសើស៊ើហ្វី J737ក៏លេខក៏មួយទៀតនោះលើកទី2ហើយបងតា65ដុល្លារទេអញ្ចឹងខ្ញុំទៅហើយបងណា65ដុល្លារ G6 អត់អ្នកយកលើកទី3 A818 អត់មានទេបងសម្លាញ់បងទិញមិនទាន់បានបើទិញបានខ្ញុំយកមកលួយបងឯងដឹងចិត្តបងឯងបាទបងប្អូនប្រម៉ូសិនមកប្រើអស់ឥឡូវហ្នឹងបាទក៏ប៉ុន្តែវាអត់មានឯ818ហ្នឹងបាទខ្ញុំឲ្យគេថោកពេកគេលក់បាត់បាទបងប្អូនដូចតែគ្នាទេបាទនៅពេលដែលខ្ញុំឲ្យតម្លៃគេអន់ពេកគាត់លក់អត់ចាញ់គាត់លក់អត់បានហើយយើងនៅពេលដែលគាត់លក់អត់បានបងប្អូនចង់យកទៅប្រើទេប្រើមិនបានគេលក់អត់បានផងអញ្ចឹងអាវ៉ាន់ហ្នឹងវាត្រូវអត់ទាំងអស់គ្នាអញ្ចឹងបានថាសូមបងប្អូនជួយផ្ដល់តម្លៃឲ្យល្អល្អតិចមកបាទជាពិសេសតំណែងខ្ញុំមកជួយរកម៉ាស៊ីនមានគុណភាពជូតអានេះអស់នៅបាទ70ដុល្លារទេបង J7 មក730មក J730 G6 យក1យក2នេះឯងបាទអរគុណច្រើន G6 នេះអត់ទៅដាក់បងអើយអត់នៅទេបាទមិនវិចិត្រយកខ្មៅអូខេក៏គាត់មួយណាត់គ្នាអើយគ្នាដល់ដាច់បាយតើលើកទី3លើកទី3ហើយបាទយកខ្មៅដែរបាទអូខេអូខេបាទអញ្ចឹងទៅហើយបងបាទថ្ងៃនេះនៅសល់អានេះមួយទៀតបាទ55ដុល្លារទេ J on 7 2016 55ដុល្លារ0093ហ្នឹងលេខគាត់បាទ55ដុល្លារបាទខ្ញុំមាន P91 ឲ្យលក់យប់នេះបងP10 បងប៉ុន្តែវាបាទវាដូចជាបាទសណាមកន្លែងនេះបន្តិចដូចជាបែកហើយប៉ុន្តែអត់មានបញ្ហាលើម៉ាស៊ីនអីទេគ្រាន់តែប៉ះសំបកបន្តិចទេកញ្ចក់សំបកខាងលើនឹងកាមេរ៉ាវាច្បាស់ធម្មតាទេបាទ P10 បាទ P10 នេះខ្ញុំមានម្ដាមជូនបាទម៉ដែលនេះមកបងអា On 7 2015ខ្ញុំដាក់តម្លៃមុនសិនបងផ្លេចដាក់តម្លៃជូនតែ55ទេបាទ55ដុល្លារបាទ55អូយ09លក់បានបានមិន09 G6 យកទៀតហើយ80ពីគេយក80វាអូសិចបាទមកបងអាលើកទី2បង55មានអ្នកណាយកអត់បង2គ្រឿង55ដុល្លារមិនអីទេអត់ទៅអាមភ្នៀវទេបងអើយអធិស្ឋៃបាទភ្នៀវថោកភ្នៀវថ្លៃមានទាំងអស់លើកទី2បង55ដុល្លារអញ្ចឹងបន្តពី55ទៅហើយបងទៅហើយប្រាក់ដីយកមួយទៀតប
mơ đạch đạch bong hàng nhóm ọt ấy tế bong ọt đạch đai mùi mùi mơ đạch đai lăng ôn ơi có tới cua nữa bà vi xam sập lực nhóm miên pi kriêng chun bà vi xam sập lực nhóm miên pi kriêng chun mong mà bà tay tầm lấy cái đẹp ê mình men tầm lấy cái đẹp bì tê mưa à hôi tầm lấy cái đẹp ê đi bà đó chun tầm lấy phần man mà tu sản án đang ở khá nìa bà vi xam sập lực bông mà tớ vầy hẹp răm có đi on về nắp hẹm có lấy cái môi bông không bông ping ping này ping ping có lấy gọt hàng bong lụa tầm lại lọ ở con trăn ơi tầm đang ai lụa tầm lại lọ bọn trong một tay hơi ba nhóm miên à pê đọc đi mùi nè pê đọc tầm lại lọ tầm đó pê đọc đọc với toán pê đọc mà hu vây pê đọc vi sàn tập lơ chăm tích đồ lưu ban đã bong mà bong chết đồ pê bong một tên như gọi pê bong tên nhóm xuyếm nhóm phẹp pê đọc bong tờ lại lọ tên đó đô hợp cái mà đói mà phải bay thùng trụ cái môi bị bay thùng chú bong bà pê đọc luôn tại cao sắp đà lạ tê cao sắp đà lạ hu vây pê đọc đại kinh nhóm này cao sắp tê bong pro ơi bong pro vì sàm sắp lơ tao ơi chẳng tích bà biết là có dương hoàn thành dễ dân tới tần tái có dương mình toán bật tầm lại đài nằm bay bong ôn bình nhẹ bong ôn mình tích dần nơi bây giờ bong ôn bình nhẹ hay bong ôn chập nam thiểm đã lên bà chân mình toàn chân nhầm dễ nít nhưng mà toàn ấy nhưng còn là bà hai chân tay nhầm toàn đã tầm lại gì nhưng bà hai mua địa sân hai bên nhầm đã tầm lại nhưng bà hai nhà mua xây điện mà đấy đập ram đà la cái đẹp ê bong bà nơi xin thì mô anh ta có làm bệnh sát miền bông ở đây đây vì sai sắp bằng anh do lụa tập pi đôi mà phay pram đi pi mà phay pram mà vì sai sắp bông pro thời ca đã lên mối mà ôn hỏi chun ôn rồi chun mấy bị nào nôn bốn mèo mà đập pi á thế này xe này miền này bà ni nôn bốn pram rồi đập pi chi bong pro tâm mỏ khơi nát bong nhưng bà đào chun bong bà pi lệ ok bà lược đi pi hai bong pro bà lược đi bay bong lớt đi bay bong mà lớt đi bay là lại mà rồi đọc pram sát bong na vì sam sắp bị môn kia đó trong mai đó ta lấy x cái đẹp e buôn rồi sai buôn rồi sam pram bong buôn rồi sam miền trang sam miền cam miền sở miền skin buôn sai pram và học pram vô môi ok và nôn buôn mấy là lại mà nôn buôn mấy bây giờ sai miền khương miền trang miền cam miền tình yêu bây giờ học bong mà đo cả lại anh tham chun phao của bang bong mà đo cả lại anh cho chun đo cả là bàn dễ chân mơ sao bay đây ha mà lớp ti bay hay bong nè vi san sắp lên đi tàu ơi rồi bàn chân man pin nhẹ bà vẫn nè cần đa môi hay nâng bà phụ y môi tập pin nhẹ nâng tê bà là o men ten vi san sắp lên ngoài bay mày còn mình tinh bong hay bong thật lại là o cọp mê bong à phụ ý đã lê cốp à pê đọc mẹ mà đá mẹ kìa ta đá không nên đôi bà phải ai hát miền đây bóng ơi bóng xu pi bị đo anh em phép bóng tay mảnh tay phải chìa bọt bàn sẽ đáp đi còn bàn phép bóng
vì sao mảnh vẻ với bông ba chân nhóm tư mình to chún và nô phạm buôn bông phạm rơi đọc pi chi bông cảnh chọc là nia chún bay đôi học sắp đà la bỏ bông vô cả đô bay đôi học ăn vô cả đô ăn vô em xinh xinh bay đôi ha vô thật tu sao to mà na bay đôi xe và bay đôi xe bà bán đạn tầm lái chun đấy bọn tầm lái lo bà bụ y ở con cha bán chun cho hạ ca mà ta nó mà hơn ôn buồn phật lan mà phải đam hơi thọ thời chất anh chẳng chút bà chẳng lời tiết bọn em đọc phải chi bọn nè phải đọc cái gió hai ơi bọn pro ơi và em đọc phải chi bọn pro ôn công ăn chất mùi manh ở tích làm đạp bọn pro này tình hai ba ta lại ní con là chiên ta lại vào màu sân chun đi con mình ta bốc tình yêu bộ em xem xem việc hạ hai cái này thấy bọn rồi đọc ram chui con lấy con một tiết là vì ba ní ta lại là o bọn em đọc phải chi nhau miên bây kương chun giúp đi bây kương chun nhẳng mạch bà cứ đem bầm bầy chi pi ha bầm mùi và cái nhóm miên pi đầm lại à sai lơ bò bay buôn rồi xem nặng buôn rồi sai bò cực tận nia chun bong mà xe là pi đôi mà pay sai đã lời group ok đã lấy mà ôn bây giờ bay bong hỏi ai vì sai tập cái đẹp ấy đọc phai chi miên buôn rồi xem miên buôn rồi sai bong mu là hết bà mu là hết cứ cứ kẹt ê bong năng ơi chúng tôi bà cứ po đời xa po khai nhom tình máu thu lại po khai nhom sát nhom thở vai chân po khai nhom ăn sâu bồ nhom thở ca lụa do trần anh mẩn tạch bà chân bong phôn đăng ơi cùng ơi ăn chất mà có bàn tay ở nơi hang manh để tích lụa đại chân kê cứ po nè bà nhom phải bong phôn mà po lại lụa đại chân kê bà cứ po mai ni bong à po mai ni bong bong mơ tới cứ cạch hơi sạt bong bà sạt có bàn tay bò ni về thay về miền tích để xa ấy phía chờn chờn là xây xây nâng cha cha phở rồi mẹ tiêu tiêu siêu đôi dương phở phở đôi dương nâng buôn ở xa nâng dựa nè mà em đọc phải chi bọc mày cái vô tả năng gì làm ra bò bò trong ăn cốt buôn ở xa đời xa bò nó nhầm tình mà tình bò khó mà nhầm sai bong rồi coi chẳng mách bong xô mình chết ở đây đây bù y chẳng nhầm khó tới sai ba ok ba đây bù y nè mình chết chun iPad nội vô một lời học ở nơi vô nơi đã ai ôn mua miền ăn đây bong bù in chim mí nên còn ăn miền nó tần chân còn giờ thì vậy ok bong nè đã ai bong một lời học chun đã chun bong mua ok bạn chẳng nhóm miên ai ôi xong tôi mà nhóm miên ếch miên ai ô mà nhóm chẳng lụ iPhone bằng 7 iPhone bằng 7 nhóm ngay đi dụng đi cọp ấy bọn cọp ơi bọn là tình bạn đôi rước bạn miên mà cả lỗ chẳng ta lại cọp thu ta lại mẹn tên iPhone ếch mà iPhone ếch ní cứ học sập buôn chi nâng pi ha và mùi buôn này xài cho mùi mẹn nơi tầm miên nẹ tinh buôn rồi xài cạnh vô mu là hẹn ấy cứ gặp trong màn po đi anh mà po coi đi xa nà bàn tay bị trơn tiêu siêu gặp vô ta po mà po không ai tê po không ai có xa tay bà ba nè bọn po mà mơ không ai miên on ấy bia bọn bà còn là tha pi đang can đấy đang là đọc phải chi bà vận tải bò này can đấy đang là đọc phải chi clip bà chẳng trời hay ở con là chun po chiêng chiêng rất thi ở đất chẳng à bà chun po ôn sủng nàng ô bố nè bà tay lên bàn to iPad mà rơi mà phải bằng bảy chi iPad Air bà miên sớm chửi mũi lụa trâm tay và mà rơi bài pram ăn miên sớm mà rơi chất pram và ăn miên sớm nâng miên sớm có nghĩa đắp đà la
ដាក់អញ្ចឹងបង175ហើយ64 188ហុកនេះ5ដល់វាអានេះ100អឺ75ហើយ64មាញ់160អញ្ចឹងក៏គ្នា15ដុល្លារទេខែបងចង់បានជីធំខ្ញុំមានណាកុំឲ្យថាខ្ញុំអេផ្សាយតែជីទូចដល់ពេលឲ្យជីធំអត់មានបាទអ្នកខ្លះក៏ឆ្លាញ់ជីធំយកជីធំអ្នកខ្លះក៏ឆ្លាញ់សូមយកសូមអញ្ចឹងទៅហើយបង185បាទ iPad Air 2 185បាទ 128GB បងអរគុណច្រើនបាទនឹងមានសរុបនេះលក់ឲ្យតែ185និងអត់សរុប175អីយ៉ាយប់ឡើងឡើងសែវិញមកឡើងសែខ្លាំងហ่ะបងប្អូនសំណូមពរបងប្អូនអាចជួយទិញបាទគេហៅថា Note 9ខ្ញុំមួយមកបាទតែ300ដុល្លារទេបង300ដុល្លារស្ទើរតិចតិចខ្ញុំត្រូវការលក់បន្តបងត្រូវការបាទ300ដុល្លារនេះមិនជាថ្លៃទេOppo 2020អត់មានទេ2050ក៏អត់លក់ដែរបាទអត់មានទិញទេបងអើយជួយសែបង20គ្រប់អូខេម៉ូជូអរគុណច្រើនហើយការរអីតតមកបងមកឲ្យតម្លៃល្អជូនបាទថ្ងៃនេះខ្ញុំក៏មាន iPad ថែមស្រោមអូយចាំនិយាយគ្នាតាមក្រោយបងប្រុស185យកយក185អ៊ីងដាក់លេខអូនអានេះមានស្រោមល្អបងអើយ10ដុល្លារទិញអត់បានទេបងបាទបើលជូនឲ្យមើលបងអត់ខូចទេបងតានេះជូនល្អតែម្ដងហើយថ្មី grade A ស្អាតមកណាបាទស្អាតតែម្ដងតម្លៃល្អជូនបាទស្អាត grade A ដូចថ្មីបង iPad នេះល្អខ្ញុំស្ងាត់បងមូនីកាមកក៏អត់ចូលស្ងាត់ហើយគេលក់ថ្ងៃគេអត់ចង់ងប់ model នេះបាទអញ្ចឹងកន្លងផុតទៅប្រហែលសប្តាហ៍នេះក៏សូមអរគុណបងបងដែលជួយទិញដែរជួយវីដេអូខ្លាំងខ្លាំងណាលាក់ចុះតលាក់ចុះបាទនឹង Pro Max បងអានេះ 64GB ក៏មាន 128GB ក៏មានបាទខ្ញុំដាក់ 64GB ជូនបាទមានតម្លៃ3បងមក 64G អឺមាន12ទេបងនឹងមក256បងរយ85ណោះសូអីបឹងសាឡាងអូខេអរគុណបងប្រុសទិញ185175ថែមសូមអត់មានទេបងសំឡាញ់អើយសូមនឹងមកជាប់ជាមួយវាទេបងអើយខ្ញុំអត់អាចដកបានទេគេខឹងខ្ញុំបងបាទនេះ Pro Max នេះបងលក់ធូរទេបាទ Pro Max លក់តែបាទតម្លៃនេះមកដល់ហាងចុះទៀតបងណាគ្រាន់តែតម្លៃ default ទេសម្រាប់បងមកទស្សនាគឺបងចុះជូនទៀតបាទបងប្អូនណាត្រូវការ model ណាមួយហើយក្នុង model ណាមួយអាចដាក់តម្លៃបានបងប្អូននឹងរកតំណែងមានគុណភាពជូនហើយនឹងមានការធានាជូនត្រឹមត្រូវហើយតម្លៃផ្ដល់ជូនលេខ1តែម្ដង number 1ស្រុកខ្មែរបាទមីនី4អូខេបងមីនី4ដូចយក8 iPhone 8មានអីបងមកសិនមកខត្រូវតិចតួចនិយាយគ្នាបានអត់អីទេ mini 4ដកតាមហ្នឹងបាទអញ្ចឹង iPhone 8ខ្ញុំមាន2តម្លៃអឺខ្ញុំមានដល់តែ2តម្លៃឯណោះបាទតម្លៃ250ដុល្លារ 64G iPhone 8តែស្ទើរតិចតិចទេបង250 64G ណាមីនី4មានថ្ងៃហ្នឹងក៏ខ្ញុំលក់មីនី4ដែរបងត្រូវការមីនី4អាចរួនដាក់លេខបានលក់ឲ្យមួយមកស្អែកទៅយកມັນជាថ្មីទេខត្រូវតិចតួចទេបងម៉ូចាស់គាត់ឃើញមុខស្គាល់ហើយពើកូន256បង275
iPhone 8 256បាទមកបងចង់បាន256ក៏មានដែរការប៉ិនខ្ញុំខ្លាចចូលចិត្តកាន់ប្រើទូចល្អទូចខ្ញុំស្រួលកាន់ណាបងបាទកាមេរ៉ាវាក៏មិនអនដែរបងហើយស្រួលទៀត F9 អត់មានទេបង iPhone 7 170J 7 RAM 332បងប្រុសបាយដល់ 5G ខ្ញុំនៅកំពង់សោមតាមក្រុមហ៊ុនអ្វីបង Carry Express ណាមានអ្នកទីឲ្យដល់ 5G ដែរយ៉ាងណាអូមានបងប្រុសក្រុមហ៊ុន Carry Express ក្រោយសារលើបងផ្ញើទៅហើយហើយក្រោយក្រសាំងកាតិចសារលើ Air 2នៅកំពង់ឆ្នាំង iPad Air 2 Gaming ដូចជាកាត់លេខហើយហ្នឹង Gaming ហ្នឹងនៅកំសាន្តទៀតហ្នឹងបាទអញ្ចឹងខ្ញុំដាក់ mini បាទ mini គេហៅថា mini សំទោស mini 4បាទ 128G នេះលក់ចង់អស់ទៀតហើយលក់ clear stock ចោលអាចកូមេអីជាទុកបាទ mini 4បងបាទ mini 4បងអើយសំទោសបាទ220ប៉ុន្តែស្អាតតែម្ដងមានស៊ីម 128G អ្នកថានៅតែស្រឡាញ់ Air ក៏ចង់ចូលចិត្តប្រើ Air អត់បាយអត់អីក៏គាត់ប្រើដែរជួសិតដល់ G7 យកមើលសិនអូនដូរអីដូរទៅមិននិយាយនេះសិននៅហាងណាយ៉ាលាក់ single អីយ៉ារហូតតែ single ហ្នឹងហើយរហូតអ្នកមកធ្វើការយ៉ាលាក់មើលយ៉ាលាក់ប្រូហ្វលួចមើល profile យ៉ាលាក់មួយសិនអូយ៉ាលាក់នៅសៀមរាបមិននៅវិញធ្វើការបានបាត់ឃើញហូតនៅសៀមរាបបាទវាបងឲ្យវាលុយលេខណាបង076កដេ9383ដងខុសពីលេខហ្នឹងកុំដាក់ដាក់លេខវាលុយមាន11ទេប្រាប់ជូនឲ្យហើយជាតំណឹងបាទអញ្ចឹងខ្ញុំបានស្រឡាញ់បងប្អូនទាំងអស់គ្នាបាទក៏សូមអរគុណបងប្អូនដែលតែងតែចែករំលែកបាទវីដេអូនឹងចែកទៅជួយแชร์បាននៅវីដេអូខ្ញុំបាទបាទខ្ញុំបានជាម្ចាស់ហាងលើខ្ញុំបានជាម្ចាស់ហាងមកឥឡូវតោះណាខ្ញុំតោះលើខ្ញុំនិយាយមួយសិនណាបងនេះ on 7 2015 55ដុល្លារបងណា55ដុល្លារបច្ចាក់តម្លៃជូន V30 ក្រេត A កាត់លេខបងឯងនៅច្រឹមច្រុំហ្នឹងអ្នកនៅក្រោយគេហ្នឹងអត់ទៅដែរបង J5 2015 2016 50ដុល្លារ J5 2010នេះ45បាទ A5 2015 45ដុល្លារបាទ J5 2000 J5 J5 55ដុល្លារiPhone 6 Plus 64G 145មានតែខ្មៅទេតែតែ Like Gold 16G បាទ 16G ដាក់សិនបាទមានតែទូរស័ព្ទទេបងយកឆាងសាក់កាសូមគិន145និងតម្លៃ115នេះគឺ 16G យកឆាងសាក់កាសូមគិន125តម្លៃល្អមែនទែនសម្រាប់យប់នេះបាទនឹង A7 2016តែ67ដុល្លារទេស្អាត On 7 2000 J727 តែ45ទេនឹង Pro Max 64G 1145មកដល់កន្លែងចុះទៀត256 1330មកដល់កន្លែងចុះទៀត Note 3 Neo វងលក់តែ40ដុល្លារទេ J727 លក់ឲ្យតែ J727 J730លក់ឲ្យតែ70ដុល្លារទេបង Cipler 64 135មានគ្រឿង145ចែម៉ៃលបង8 plus យកអត់8 plus 308 309 Motorola អស់ហើយ One plus ក៏អស់ដែរ Note 9 300 320 Grand Max 40ដុល្លារទេបងប្រុស
បាទជេសិច2018 75 ដុល្លារធានាជូនល្អតែម្ដង75ដុល្លារស្អាតការ៉េតអេអនសវែន2015 55ដុល្លារបង55ដុល្លារសិច plus 128G មានគ្រប់ពណ៌មានគ្រប់ពណ៌បង285បាទសវែន plus គេអត់សវែនណាសវែន plus បង285បងគបកាឈូពណ៌ក្រហមពណ៌ខ្មៅ295តម្លៃល្អបងដាក់លេខនៅ9បង RAM 6 128G 320ស្អាតក្រេត A ថែមឆ្នាំងសាកកាសអង្គគ្នា335 330ក៏លួតដែរហើយនឹង iPhone 6បាទលក់ឲ្យត្រឹមតែ80ដុល្លារ 64G ស្អាតតបស្គីនអ៊ីនធឺណិតតាមមិនសិនធានាជូនត្រឹមត្រូវបូក10ដុល្លារឆ្នាំងសាកកាសអង្គគ្នាធានាជូនឲ្យមួយខែជេ7 70ដុល្លារបងតម្លៃស្អាត2019បាទហើយនឹងប្រភេទបាទ XMX មាន2តម្លៃបង256បាទ XMX លក់677 256ស្អាតមែនតើមិនធម្មតាទេបងអូអូននេះសុខ XMX 264បាទ XMX 64នេះគឺ630និង650 64G ពណ៌អីក៏មានដែរតែយកពណ៌ខ្មៅស្អាតដូចថ្មីធានាត្រឹមត្រូវនៅ9300 320បងអើយយកទៅបាទនឹង iPhone 8 64G 250ដុល្លារនឹង6256 275ដាក់ថង XMX 128អត់ដែរមានទេបងមាន6256 P9 អត់មានដែរបាទនឹង iPhone X 420ដុល្លារបងពណ៌សពណ៌ខ្មៅស្អាត430ដុល្លារបងធានាជូនស្អាតមួយសេតជូនតែម្ដងបាទនឹង Adobe 5G បងលក់តែ430ស្អាតក្រេត A បងមានកញ្ចប់ឆ្នាំងស្អាតកាសអង្គគ្នថែម10វិធានា2ខែ Adobe 5G 440ឆ្នាំងស្អាតកាសអង្គគ្នធានា2ខែ450 Huawei A តែ45ដុល្លារទេបង45ដុល្លារនឹងប្រភេទ iPad 185បាទនឹង175ដក10ដុល្លារសម្រាប់នេះអត់យកអើគេហៅថាសូមបាទតម្លៃនេះល្អហើយលើកបាទអរគុណច្រើនសម្រាប់យប់នេះសម្រាប់ការគាំទ្របន្ថែមក៏សូមអរគុណបងប្អូនដែលតែងតែគាំទ្របាទខ្ញុំបាននឹងមានវីដេអូថ្មីជូនបងប្អូននៅថ្ងៃស្អែកគឺវីដេអូកប់សេរីវីដេអូប្រម៉ូសិនលើលោកហើយក៏ជាវីដេអូដែលបងប្អូនដែលតែងតែសេះបងប្អូនដែលតែងតែជួយសេះតែងតែគាំទ្រនិងតែងតែផ្ដល់តម្លៃឲ្យពិសេសតែម្ដងគ្រប់ modelហើយនឹងបងប្អូនដែលតែងតែចែកតែ share វីដេអូឃ្លីប220វីដេអូ20 share ហ្នឹងគឺទទួលបានកាដូក្នុងឱកាសអមគ្រីស្មាស់និងឆ្លងឆ្នាំហើយគឺទទួលបានពិតមែនឲ្យតែបាន20មែនទេឲ្យតែបាន20បាទអញ្ចឹងអរគុណច្រើនសម្រាប់បងៗដែលបានជួយ share បាននឹងជួយចែករំលែកនិងអរគុណបងៗដែលបានជួយតោះណាជួយគាំទ្រខ្ញុំបាទបាទមាញ់តិចស្មាតហ្វូនសូមថ្លែងអំណរគុណបាទបងប្អូនមែនតើក្នុងឱកាសបាទបុណ្យនៅក្នុងថ្ងៃនេះថ្ងៃនេះគឺជូនបងបងសុខភាពល្អសំណាងល្អនិងទទួលបានតម្លៃពិសេសបាទអរគុណច្រើន